សួស្តីអ្នកនរឥឡូវនេះយើងបានមកដល់អាងជើងគ្រោះនៅខាងប្រទេសឆ្មាបងប្អូនហ្នឹងហើយគឺថាស្ងប់ស្ងាត់ខ្លាំងមែនទែនហើយអ្នកលក់ដូរមានតែមួយទេហ្នឹងហើយកុំភ្លេចអឺមានពេលតនេះអ្នកគ្នាមកលេងច្រើនច្រើនតាមនេះគឺស្ងប់ស្ងាត់ល្អមែនទែន អ្នកចូលចិត្តអីភាពស្ងប់ស្ងាត់អីចឹងណាហើយគេមានទូកគេជួលជិះទៅកន្លែងកោះមួយនោះបងប្អូនបាទនេះអាកោះលឹមលឹមនេះនេះនេះកោះនេះកោះមួយនេះ នេះកាសនេះកាសហ្នឹងហ្នឹងហើយគេមានទូកគេជួលហើយទូកគេដូចជាក្រោម10នាក់បងប្អូនបាទមួយជើងដូចអឺ10ដុល្លារអញ្ចឹង40000រៀលហ្នឹងហើយអែមែនតើហើយមកលេងពេលនិយាយអី refresh ខ្លាំងមែនតើបងប្អូនបាទហើយបងប្អូនដែលចូលចិត្តស្ទូចអីអាចយកដងយកអីមកហ្នឹងហើយជិះទៅកន្លែងកោះនោះទៅបាទគប់ត្រីលេងអែមខ្លាំងមែនតើ។